ិយមិត្តទ្រទេសនិកជនសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុនមយូរ៉ាប្រពៃសម្រាប់ព័ត៌មានសិល្បៈកំសាន្តថ្ងៃនេះគឺតកតងទៅនឹងលោកតាន់កំសួរបានប្រលះជនជាតិចិនយ៉ាងចាស់ដៃក្រោយឃើញវីដេអូយកចឹងរុញធាក់សំរាមបង្ហូរទៅតាមទឹកភ្លៀងនៅលើដងផ្លូវកាលពីពេលថ្មីៗនេះមានវីដេអូមួយបង្ហាញពីសកម្មភាពរបស់ជនជាតិចិនម្នាក់ដែលបានយកជើងរុញថង់សំរាមយ៉ាងច្រើនបង្ហូរទៅតាមទឹកភ្លៀងកំពុងតែធ្លាក់ចុះមកនិងហូរតាមដងផ្លូវយ៉ាងគំហុកធ្វើឲ្យប្រជាជនរស់នៅទីនោះមានការខឹងសម្បារយ៉ាងខ្លាំងយ៉ាងណាមិញក្រោយពីបានឃើញនៅសកម្មភាពពុំសមរម្យមួយនេះលោកតាន់កំសួរមានការទើសទាល់ចិត្តជាខ្លាំងដោយលោកបានសរសេរសារបង្ហោះនៅលើបណ្ដាញសង្គមរបស់ខ្លួនថាជនជាតិចិនមកបង្កភាពក្តៅក្រហាយនិងចលាចលពេញប្រទេសទៀតផងជាស្ដែងក្រោយពីបានឃើញនៅវីដេអូនិងព័ត៌មានចុះពីសកម្មភាពមិនល្អរបស់ជនជាតិចិននោះលោកតាន់កំសួរក៏បានបង្ហោះសារមួយរិះគន់ចំពោះជនជាតិចិនមួយចំនួនធំដែលមករស់នៅស្រុកខ្មែរហើយបង្កភាពអនាធិបតេយ្យដោយលោកបានសរសេរនៅលើ Facebook ថាហេតុអ្វីបានជាប្រជាជននេះមានវត្តមាននៅប្រទេសកម្ពុជាសាងតែភាពក្តៅក្រហាយបែបនេះពួកយើងមិនត្រូវការវិនិយោគិនដោយអស់លោកឯងទេដោយជាគ្មានអ្វីចំណេញសោះដល់ប្រជាជនកម្ពុជាក្រៅតែបង្ករឿងចលាចលសពបែបយ៉ាងពេញប្រទេសរបស់ខ្ញុំបែបនេះលោកបានបន្ថែមទៀតថាចំពោះខ្ញុំដែលជាប្រជាជនខ្មែរមួយរូបសូមស្នើសុំរដ្ឋាភិបាលរំលាយកិច្ចសន្យាទាំងឡាយជាមួយពួកអស់នេះបើនៅតែបន្តសកម្មភាពដែលទទួលយកមិនបាននេះទៀតគុំបញ្ជាក់ថាសកម្មភាពដែលជនជាតិចិនបានបង្កឡើងដោយយកជើងរុញសំរាមបង្ហូរទៅតាមទឹកភ្លៀងឲ្យរាយប៉ាយពេញដងផ្លូវនេះគឺស្ថិតនៅកាស៊ីណូមួយកន្លែងនៅក្នុងខេត្តព្រះសីហនុនៃប្រទេសកម្ពុជាខណៈដែលនៅក្នុងខេត្តតំបន់ទេសចរមួយនេះមានជនជាតិចិនជាច្រើនពាន់អ្នកកំពុងរស់នៅនិងធ្វើការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធនានាជាច្រើនទូទាំងខេត្តក៏ជម្រាបជូនផងដែរថាលោកតាន់កំសួរគឺជាតារាមួយរូបដែលល្បីនៅលើអ៊ីនធឺណិតផងដែរក្រុមហ៊ុនមយូរ៉ា Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majura Property